សួស្តីអ្នកនរគ្នាជួបគ្នាសារជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកណ្ដាលសួររដូវកាលទី7ភាគទី111ហើយដោយសារតែថ្ងៃនេះគឺវាមានភ្លៀងមានអីចឹងទៅ admin ក៏រៀងយឺតយ៉ាវដែរព្រោះថាពេលភ្លៀងគឺ admin ធ្វើវីដេអូអត់កើតទេព្រោះថាសំឡេងភ្លៀងវាលឺច្រើនសំឡេង admin ហើយណាមួយបើមានសំឡេងភ្លៀងយើងធ្វើវីដេអូវាអត់ចូលតួចឹងកុំអោយខាត់ពេលយូរឥឡូវយើងមកចូលសាច់រឿងយើងតែម្ដងទៅប្រសិនបើគេថាកំឡុងកម្រិតទី7 អាចត្តទុកថាជាកម្លាំងស្នូលនៃតកូលមួយនោះអញ្ចឹងកម្លាំងកម្រិតទី8នោះនឹងត្រូវបានគេចាត់ទុកថាគឺជាកម្លាំងកម្ពុររបស់ពួកគេអរ៉ាបណានៅក្នុងតកូលមួយគឺមានអេសរាជជនកម្រិតទី8ម្នាក់នោះនោះគេឈ្មោះនឹងអត្តពលរបស់ពួកគេជាធម្មតាប្រកបជាលើសពីបព្វពួកមួយចំនួនទៀតដែលមានអេសរាជជនកម្រិតទី7ចំនួន10នាក់នេះហើយគឺជាអត្តពលរបស់កម្លាំងកម្រិតទី8 លើប៉ានីទៅទៀតពួកគេអាចប្រាប់បានថាតើកំលិតរាវិរ៍កំរិតទី7និងកំរិតទី8នេះវាមានកំលិតខុសគ្នាបណ្ណាជាការប៉ិនណាស់ប្រសិនបើនៅក្នុងត្រកូលមួយមានអិសរាជជនកំរិតទី9វិញនោះនោះត្រកូលនោះប្រកាសជានឹងខ្ល้ายទៅជាអ្នកដែលមានអំណាចដ៏អស្ចារ្យទោះបីជាអិសរាជជនកំរិតទី9នោះមិនដែលខ្វល់ខ្វាយអំពីរឿងដែលកើតមាននៅក្នុងត្រកូលក៏ដោយចឹងអាកាល័យចំណុចនឹងអឺឲ្យតែមានរឿងជាមួយគ្នាក៏ដោយដែរឲ្យតែប្រកាសថា មាននៅក្នុងតកូលនេះមានអ្នកជំនាញកម្រិតទី9អញ្ចឹងអ្នកដែលមកប្រយុទ្ធគ្នានេះគេភ័យខ្លាចសម្បីតែបពពួកធំធំដូចជាវិមានខចរន្ទះក៏ត្រូវតែប្រព្រឹត្តចំពោះពួកគេដោយភាពកោតស័មផងដែរកម្រិតទី9នេះត្រូវបានគេចាត់ទុកថាជាអ្នកជំនាញដ៏កម្ពុជាយ៉ាងឥតប្រកាសសម្បីតែនៅក្នុងតំបន់ទម្លៀតកណ្ដាលនេះក៏ដូចនៅក្នុងអាណាចក្រជាមាឬក៏តំបន់ជួរខ្មៅដ៏រាប់ណាមនុស្សណាមេអ្នកមានកម្លាំងកម្រិតទី7ឬក៏កម្រិតទី8 គេអាចចាត់ទុកថាគឺជាផ្នែកមួយនៃបព្វកម្ពូលទោះជាយ៉ាងណាក៏ដោយបព្វកបែបនេះគឺស្ទើរតែមិនត្រូវបានគេចាត់ទុកថាចូលទៅក្នុងគម្រិតទី2នៅក្នុងរំបានទំនិញគណ្ដានេះទេនេះគឺជាគម្រិតរៀបពួកគេចោះចំណែកកម្លាំងគម្រិតទី11នោះតែយ៉ាងហេចើបព្វកដែលមានអ្នកជំនាញដែលមានតែនៅក្នុងរឿងព្រេននីតិញ្ញាណនោះត្រូវបានគេចាត់ទុកថាគឺជាអត្ថភាពដ៏អាចารย์រួចទៅហើយការប្រយុទ្ធគ្នារវាងបព្វកធម្មតាវាហាក់ដូចជាការលេងរបស់កុមារនៅក្នុងផ្នែករបស់ពួកគេ នៅក្នុងភ្នាក់ងាររបស់អេសរាជជនគម្រិតទី11ជាការបិទណាស់គម្រិតនេះគឺពិតជានៅឆ្ងាយពីអ្វីដែលសៀវយៀននិងអ្នកផ្សេងទៀតអាចទៅដល់បច្ចុប្បន្ននេះគម្រិតតែមួយ꼿របស់សៀវយៀនគឺធ្វើយ៉ាងណាអាចឲ្យគាត់ឆ្លងផុតពីគម្រិតទី7និងឈានចូលទៅដល់គម្រិតទី8មែនតែអាចខ្លាយទៅជាអេសរាជជនគម្រិតទី8នោះទេទៅធ្វើឲ្យសៀវយៀនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីទៅជួបស៊ុនអឺត្រៅគោលគូដ៏អត់កំបាំងដែលនៅពីក្រោយស៊ុនអឺនោះគឺមិនត្រូវបានគេរាប់ទាំងចូលនិងអ្វីដែលគេហៅថា សាល1ប៉ាសាទ1ប៉ា2ចលង3និងវិមាន4នោះទេទោះជាយ៉ាងណាក៏ដោយសៀវយិនក៏បានប្រកាសថាតរកូគូនេះប្រកទះជាមានកម្លាំងមិនអន់ជាងប្រសាទឆ្នាំឬក៏សានៃពលឹងនោះទេប្រសិនបើគាត់ចង់នាំស៊ុនអឺចាក់ចេញពីតរកូនោះដោយជោគជ័យគាត់ត្រូវតែធ្វើយ៉ាងណាដើម្បីបង្កើនកម្លាំងរបស់គាត់ឲ្យឡើងទៅដល់កម្រិត1ដែលពួកគេមិនអាចបដិសេធបានហើយរឿងដំបូងដែលគាត់ត្រូវធ្វើនោះគឺធ្វើយ៉ាងណាឲ្យគាត់ជាទៅដល់កម្រិតទី8ជាមុនសិន ទោះបីជាបច្ចុប្បន្នសៀវយិនគឺជាអេសរាជជនកម្រិតទី7ផ្កាយ9ប៉ុន្តែដើម្បីជាមកដល់ដំណាក់កាលនេះគាត់បានធ្វើការវឹកហាត់យ៉ាងស្ពត់ស្បាយអស់រយៈពេល20ឆ្នាំនៅក្នុងប្រៃវាក៏នៅតែមានកម្រិតធំណាស់ដើម្បីឆ្លងផុតពីកម្រិតទី7នេះកំឡុងកម្រិតទី7ផ្កាយ9អាចនិយាយបានថាមានកម្រិតតែមួយផ្កាយបំណងដើម្បីឈានទៅដល់កម្រិតទី8ប៉ុន្តែមួយផ្កាយនេះគឺគ្រប់គ្រាន់ធ្វើឲ្យបកគលឆ្នាំឆ្នាំរรอบឯងបានឈប់ត្រឹមកម្រិតនេះជារៀងរហូតរហូតតើតែពួកគេស្លាប់ផងដែរ នៅហើយជាមួយលឯតពលរបស់អង្ជាមភ្នំឋានសួរដែលអាចជួយឲ្យពួកគេបានទម្លាយទៅដល់កម្រិតទី8ដែលវាបានបណ្ដាលឲ្យអ្នកជំនាញវិក្កេយ៍ជាច្រើនដែលនៅក្នុងតំបន់ភូមិភាគខាងជើងនៃតំបន់ទំនាបកណ្ដាលនេះរួមជាមួយនឹងបពួរដូចជាវិមានខ្យល់រន្ទះក៏បានមកជួបរួមដោយមានភេកខ្លៃស្លាប់ហើយអ្វីដែលពួកគេត្រូវធ្វើជាបន្ទាប់ទៀតនោះគឺថាធ្វើយ៉ាងណាត្រូវតែទទួលបានកម្លាំងមួយក្នុងក្នុងចំណោមកម្លាំងទាំង10បើនិយាយឲ្យសំហេតសំផលទៅនោះអង្ជាមភ្នំភេកឋានសួរនេះគឺຜະລິດຕະພັນ ដែលវាអាចទຽតទាញបាក់ពួកដែលមានអំណាចច្រើនមកកាន់ទីនេះទោះជាយ៉ាងណាក៏ដោយមានមានបាក់ពួកណាមួយដែលអាចគ្រប់គ្រងវាបានដោយជោគជ័យនោះទេរហូតមកដល់សពថ្ងៃនេះសូម្បីតែបាក់ពួកដែលជាវាមានខ្សត់រន្ទះក៏មានមានលទ្ធភាពធ្វើដូចឆ្នះដែរបើទោះបីជាពួកគេមានគុណម្រិតបែបនេះក៏ដោយយ៉ាងណាមិញអង្គជាខ្ញុំឋានសួរនេះគឺពិតជាមានអត្ថន័យខ្លាំងណាស់ចំពោះពួកគេហើយវាមានទាំង4ក៏មានទំន ོས་ ជាមួយនឹងគ្នាទៅយូរមកហើយ ហើយពួកគេទាំងអស់គ្នានោះគឺសិតតែមានបំណងចង់គ្រប់គ្រងតលើអ្នកផ្សេងទៀតដូច្នេះហើយវាមិនអាចទៅរួចនោះទេដែលពួកគេអាចមើលរំលងការកាន់កាប់អង្ជាំភ្នំឋានសួរដោយភាពគិភាងទៀតនោះអាស្រ័យបែបនេះហើយអង្ជាំភ្នំឋានសួរនៅតែមានម្ចាស់នោះទេដោយសារតែវាបានប៉ះពោះទៅដល់បាក់ពួកជាច្រើនគឺជាការពិបាកប្រសិនបើគេចង់និយាយអំពីម្ចាស់វិញនោះសัตว์វិធម្មដែលមានដែលកំណត់នៅក្នុងជួរភ្នំភ្នេឋានសួរក៏នៅតែមិនអាចទទួលថាជាម្ចាស់បានឡើយតែជាអក្សរអីភាពតែកតៀង នៃអង្ជាំភ្នំឋានសួរគឺគ្រົບក្រាន់ដើម្បីធ្វើឲ្យមនុស្សលោកមួយចំនួនសម្រ وق ទៅមុខដោយមិនខ្លាចស្លាប់សៀវយៀនបានសម្ប្រាអស់រយៈពេលប្រាំម៉ោងមុនពេលដែលនៅក្នុងជួរភ្នំដ៏ធំសម្បើមនេះត្រូវបានគ្របតੰដាប់ទៅដោយអាប់ដ៏ក្រាស់ដែលបានលេចឡើងជាបន្តបន្ទាប់នៅក្នុងក្រសែភ្នែករបស់គាត់ជួរភ្នំភ្នែកឋានសួរនេះគឺជាជួរភ្នំដែលធំជាងគេហើយនឹងខ្ពស់ជាងគេបំផុតដែលសៀវយៀនបានធ្លាប់បានឃើញពីមុនមកសម្ប័យតែជួរភ្នំស័តវិតិមុននៅក្នុងចក្រភពជាមា ក៏មិនអាចប្រៀបធៀបជាមួយនឹងវាបានដែរហើយអាប់ដកក្រាស់នេះបានគ្រប់តណ្ដប់ទៅលើជួរភ្នំទាំងមូលដែលបណ្ដាលឲ្យមនុស្សម្នាអ្នកមានការពិបាកក្នុងការសម្លឹងមើលអ្វីមួយនៅទីនេះជាងនេះទៅទៀតអាប់នេះហាក់ដូចជាបង្កប់នៅធម្មពលដ៏ខ្លាំងខ្លាផងដែរសម្បីតែសៀវយិនក៏មានអារម្មណ៍ថាបេះដូងរបស់គាត់ហាក់ដូចជាទទួលរងសម្ពាធនៅក្របអាយតិពលដ៏ធំនេះគ្មានអ្វីដែលផ្លែកនោះទេដែលគ្មានអ្នកណាម្នាក់ហ៊ានហោះហើរនៅលើមេឃហើយផ្លោះនៅលើមេឃគឺជាផ្លោះមួយដែលសម្ដៅទៅរោសសក្តិសលាប់ សៀវយៀនក៏បានចូលនៅលើ மே ចហើយគាត់ក៏បានកលើកទៅមើលច្រកចូលនៅជួរភ្នំដែលនៅខាងក្រោមគាត់ក៏មានអារម្មណ៍ថាជាកបាផងដែរនៅពេលដែលគាត់បានឃើញមនុស្សជាច្រើនបានធ្វើដំណើរនៅខាងក្រោមនោះទោះបីជាគាត់មិនដឹងថាអាភិបាកទៀទៀងនៃអង្ជាំភ្នំថាសួរនេះ peut ជាអាចបណ្ណះនោះទេប៉ុន្តែគាត់នៅតែមានអារម្មណ៍តក់ស្លុតនៅពេលដែលគាត់បានឃើញមនុស្សជាច្រើនបែបនេះកម្រិតនៃការលំបាកក្នុងការទទួលបានកន្លែងមួយនៅក្នុងចំណោមកន្លែងទាំង10នោះគឺកាន់តែពិបាកហើយពេលនេះសៀវយៀនក៏បានសរសេរជាជួចត់ នៅពេលដែលគាត់បានជ្រើសរើសនៅកន្លែងដ៏ស្ងាត់មួយដើម្បីចុះមកលើដីបន្ទាប់មកគាត់ក៏បានលុតចុះពីលើកម្ពុជាភ្នំហើយក៏បានបង្ហាយខ្លួននៅលើមេឆើដ៏ធំសម្បើមមួយដែលនៅក្នុងជួរភ្នំភ្នំឋានសូមួយផ្លេតកាគ្លេកមើលរបស់គាត់ក៏បានសម្លឹងទៅមើលជុំវិញហើយគាត់ក៏បានរកឃើញមានមនុស្សមួយចំនួនកំពុងតែអង្គុយហាត់នៅលើដ ாம் ឆើនៅជុំវិញគាត់ចាអញ្ចឹងកន្លែងហ្នឹងគេហៅគេចង់និយាយថានៅលើចុងឆើណាប៉ុន្តែ admin មើលទៅវាមិនសមជាង admin ថានៅលើមេឆើនៅលើដ ாம் ឆើអីទៅនុងតិច ជួរភ្នំភ្នៃឋានសូរនេះគឺត្រូវបានគ្រប់តំដាប់តដោយអប៉េងមួយឆ្នាំលើសពីនេះទៅទៀតមានសัตว์វិទ្យាមុនជាច្រើនបានរស់នៅទីនោះដូច្នេះហើយតើធ្វើឲ្យមានច្រ្អាក់ជួរដែលមានសមត្ថភាពនោះគឺមានតែ3ប៉ុណ្ណោះទីតាំងដែលសៀវយិនសិតនៅគឺជាច្រ្អាក់មួយក្នុងចំណោមច្រ្អាក់ទាំង3ទោះជាយ៉ាងណាក៏ដោយនៅក្នុងច្រ្អាក់ជួរនេះគឺពោរពេញទៅដោយមនុស្សជាច្រើនសៀវយិនក៏បានដកទៅហើមធំនៅពេលដែលគាត់បានឃើញរឿងទាំងនេះនៅពេលនោះស្រាប់តែមានសម្ដែងរបស់សត្វក្រៀលមួយក៏បានមកលើឡើងយ៉ាងខ្លាំងនៅ វាក៏បានតាកទៀងការសម្លឹងមើលរបស់មនុស្សជាច្រើននៅជុំវិញនោះផ្ទៃរបស់សៀវយិនក៏បានមើលទៅវាផងដែរហើយគាត់ក៏បានមើលឃើញថាគឺមានសត្វក្រៀលដល់ធំសំបើមួយដែលមានពូចម្រោះកំពុងតែបកស្លាប់ហោះហើរនៅលើមេយ៉ាងលឿនដែលឈ្មោះទៅកាន់ជួភ្នំភ្និចឋានសួរពលឺថ្ងៃក៏បានចែងចាំងទៅលើរោមចម្រោះពូនោះដែលឆ្លិបបញ្ចាំងពីពលឺដែលចែងចាំងដែលមើលទៅវាពិបិតជាស្អាតស្អំធម្មតាសំឡេងដ៏រន្ធត់ជាច្រើនក៏បានមកលើឡើងភ្លាមភ្លាមនៅពេលដែរគ្រប់គ្នាបានឃើញសត្វក្រៀល តើវាគឺជាសត្វក្រៀលប្រលឹង7ពូមែនទេតើនេះវាមិនមែនជាយាចំណេះរបស់អ្នកនាងហ្វាំងដែលមកពីវាលខ្សាច់ទន្ទាទេឬសៀវយានក្បាប់ភញផើពេលរឿងនេះហើយគាត់ក៏បានងក់បារព្រលឹមเฮ้ยវាគឺជាមនុស្សដែលមកពីវាលខ្សាច់ទន្ទាទៀតហើយសត្វក្រៀលចម្រោះពូដ៏ធំសំបើមក៏បានបកស្លាតរបស់វាយឺននៅលើមេឃត្រឹមតែមួយប្រពេចភ័យបន្តនោះវាក៏បានបង្ហាយរោគរៀងនៅជុំវិញជួរភ្នំភ្នែកឋានសួរនេះមួយរំពេចនោះស្ទើរតែការសម្លឹងមើលរបស់មនុស្សគ្រប់គ្នា កបានកលេសត្មើលើមេកភ្លាមភ្លាមអ្នកនាងស្វែងដែលមកពីវិមានខ្សាច់រន្ទះត្រូវបានគេស្គាល់យ៉ាងច្បាស់នៅក្នុងតំបន់ភូមិភាគខាងជើងនៃតំបន់ទម្លាក់កណ្ដាលនេះមនុស្សជាច្រើនបានដឹងថាអទេពកសននៃការធ្វើខាតរបស់នាងគឺពិតជាអស្ចារ្យខ្លាំងណាស់ហើយនាងក៏ត្រូវបានចិញ្លរើសធ្វើជាសិស្សចុងក្រោយនៃវិមានភិកកណ្ដាលរបស់វិមានខ្សាច់រន្ទះផងដែរមានពាក្យចាចម្ដងថានាងគឺមានឱកាសគ្រប់បំផុតក្នុងការខ្លាយទៅជាម្ចាស់វិមានភិកកណ្ដាលក្នុងចំណោមយុវជនចំនួនក្រោយ កម្លាំងរបស់វិមានជារន្តីអាចត្រូវបានគេចាប់ទុកថាគឺជាអធិភិបាលសំបីតែនៅក្នុងតំបន់ទម្រាកកណ្ដាលនេះក៏ដោយអ្នកណាដែលអាចគ្រប់គ្រងបាក់ពួរនេះច្បាស់ជាមេធនៈខ្ពស់ជាមិនខានជាងនេះទៅទៀតមនុស្សមួយចំនួនក៏មានអារម្មណ៍ថាច្នែនជាមួយនឹងអ្នកអ្នកฟังមនីនេះផងដែរអញ្ចឹងគេនិយាយក្នុងនេះគេថាសៀវយិនអង្គុយនៅលើចុងឈើណាអញ្ចឹង admin មើលទៅវាមិនសមទេអញ្ចឹង admin សូមហៅថាមេឈើវិញចុះវាទំនងជាងសៀវយិនក៏បានអង្គុយនៅលើមេឈើដោះធំមួយ នៅពេលដែលគាត់បានសម្លឹងទៅមើលសត្វក្រៀចចំរោះពួរដ៏ធំសម្បើមដែលនៅលើមេឃពីចំងាយគាត់ក៏អាចមើលឃើញនៅរូបរាងដ៏ស្រស់ស្អាតមួយបានឈូននៅលើវាភ្នែករបស់ស្ទៀយយានក៏បានសម្លឹងយឺតៗទៅលើសត្វក្រៀចចំរោះពួរដ៏ធំសម្បើមនោះខណៈពេលដែលគាត់បាននិយាយទៅកាន់ខ្លួនឯងនៅក្នុងចិត្តខ្ញុំឆ្ងល់ថាតើហ្វៃធានពិតជាមានកំណត់បែបនេះដោយពួកគេដែរឬអត់ប្រសិនបើបារបរស់ចំណាស់ម្នាក់នោះបានមកទីនេះដែរនោះលើកនេះវាប្រកាសជាវិវកធំហើយសត្វក្រៀចចំរោះពួរដ៏ធំសម្បើមក៏បានចុះយឺតៗពីលើមេឃ គណៈពេដិជ្ជវិទ្យាកំពុងតែនិយាយរអ៊ូទៅកាន់ខ្លួនឯងទីបំផុតសัตว์ក្រីដដធំសម្បើមនោះក៏បានចុះនៅលើដីប្រហែលជាមានចម្ងាយ100ម៉ែត្រពីសៀវយិនដូច្នេះហើយសៀវយិនក៏ក៏អាចមើលឃើញយ៉ាងច្បាស់ផងដែរហើយរឿងរបបដែលធ្វើឲ្យសៀវយិនមានការចាប់អារម្មណ៍នោះគឺថាសំលៀកបំពាក់ដែលនៅលើដកខ្លួនរបស់នារីដ៏ស្រស់ស្អាតម្នាក់នោះស្ត្រីម្នាក់នេះគឺបានស្លៀកសំលៀកបំពាក់ដែលមានពណ៌ចម្រុះហើយវាហាក់ដូចជាបង្ហាញពីភាពស្រីស្នេហ៍របស់នាងផងដែរទម្រង់មុខរបស់នាងគឺមានរាងពងក្រពើ ជ really? an no ាម <that> ួយនឹងភ្នេកដូចដបងដែលមានពួរថ្នុតស្វាយរបស់នាងបានធ្វើឲ្យអ្នកនាងຝឹងនេះបានបង្ហាញខ្លួនដែលដូចជាព្រះនាងនៃអាណាចក្រមួយអ៊ីចឹងហើយមើលទៅពិតជាស្អះស្អាងនិងមានភាពបរិសុទ្ធនាងមានស័ក្តិសមនិងបង្ហាញខ្លួននៅកន្លែងដែលពោពេញទៅដោយវោរមនុស្សនោះទេទោះជាយ៉ាងណាក្តីភាពដែលមានល្អឥតខ្ចោះរបស់នាងទីមួយក៏គឺថាការពង្រឹងកន្តាយនិងត្រជាដូចជាតកោបានធ្វើឲ្យមានមនុស្សជាច្រើនមានអារម្មណ៍ថាມັນអាចចូលទៅចិត្តនាងបានឡើយ ទោះជាយ៉ាងណាក្តោលភៀបរងួយកន្តើយនិងត្រជាកដូចជាតករបស់នាងក៏មិនបានធ្វើឲ្យស្រលាញ់របស់នាងនឹងគឺត្រូវបានអនថយនោះឡើយសំបីតែសៀវយិនក៏បានសរសើរទៅកាន់នាងនៅក្នុងចិត្តយ៉ាងស្ទួនផងដែរប៉ុន្តែភ្លៀមៗនោះគាត់ក៏បានងាកមុខចេញពីភ្លៀមឲ្យក៏បានសម្លឹងទៅមើលបារោះជំនះពីរនាក់ដែលឈរនៅក្បែរនាងបារោះជំនះទាំងពីរនាក់នេះមើលទៅហាក់ដូចជាមនុស្សដែលមកពីវិមានខ្សត្ររន្តីទោះជាយ៉ាងណាក្តោលសៀវយិនក៏មានការភ្ញាក់ផ្អើលផងដែរនៅពេលដែលគាត់បានសម្លឹងទៅមើលបារោះជំនះទាំងពីរនាក់នេះ ទោះបីតបតែមនុស្សពីរនាក់នេះមិនអាចប្រៀបធៀបជាមួយនឹង فاي ធានក៏ដោយប៉ុន្តែភាពខ្លាំងរបស់ពួកគេគឺពិតជាមានលើសពីពួកប្រតិចារទាំងបីនាក់ដែលមកពីវិមានខ្សត្រន្ទិះនឹងទៅទៀតភាពខ្លាំងរបស់ពួកគេគឺយ៉ាងហោចណាស់គឺស្ថិតនៅកម្រិតទី8ប្រកាយ6ការក្កិលិមឺរបស់សៀវយិនពូពេញទៅដោយការភ្ញាក់ផ្អើលនៅពេលដែលគាត់បានសម្លឹងមើលទៅកាន់បារោះចំណាស់ទាំងពីរនាក់នេះគាត់ក៏បានដកដង្ហើមយឺតៗនៅក្នុងចិត្តវាសម្ដងហើយដែលពួកគេទាំងពីរនាក់នេះមិនមែនជាបិសាចចំណាស់ فاي ធាននោះ ទោះបីជាកម្លាំងរបស់អេសរាជួយកម្រិតទី8ប្រការ6ពិតជាមានបញ្ហាក្នុងការដោះស្រាយក៏ដោយក៏សាវយាននៅតែជ្រើសរើសពួកគេល្អជាងវៃធានភាពភាពនេះការសន្ទនាអង្គជនជាច្រើនក៏បានមិនលើឡើងតើនោះគឺជាអ្នកនាងស្វែងដែលមកពីវិមានខ្សាច់ចន្ទិះមែនទេនេះគឺពិតជាលម្អិតតាមគេឈ្មោះរបស់នាងមេនហើយក៏មានភាពផ្សាយថ្ណោស្តីងតំណឹងមយូរ៉ាផងដែរដែលវាពិតជានឹងស្ម័គ្រមដោះសោះថាឲ្យបីតែនាងក៏មានការចាប់អារម្មណ៍ចំពោះអង្គភិមឈាមឋានសួរនេះផងដែរ មើលតើឈ្មោះរបស់នាងក៏បានស្ថិតនៅក្នុងចំណោមកន្លែងទាំង10លេខនេះផងដែរហេហេពេលមិនប្រកាសនោះទេមានទឹកកសោបដល់លេខកម្បាំងនិងអ្នកជំនាញមួយចំនួននៅក្នុងតំបន់ទំនៀមកណ្ដាលនេះផងដែរមនុស្សម្នាមិនអាចពឹងផ្អែកទៅលើរូបរាងខាងក្រៅនោះទេនឹងអំណាចដែលនៅពីក្រោយខ្នងដើម្បីទទួលបានកន្លែងទាំង10នោះទេហើយមនុស្សដែលមានកម្លាំងខ្លាំងពេកនោះគឺមិនអាចចូលទីនេះបានទេដូច្នេះហើយភាពត្រឹមត្រូវតែមួយគត់គឺថាត្រូវពឹងផ្អែកទៅលើកម្លាំងរបស់មនុស្សម្នា នៅក្នុងជួរភ្នំពេជ្រឋានសួរនេះនៅពេលនោះអ្នកយាមដែលមានអំណាចនៅក្នុងប៉ាក់គឺមានឱកាសទៅទួយបំផត់គំនិតមួយក៏បានឆ្លងកាត់នៅក្នុងចិត្តរបស់សៀវយាននៅពេលដែលគាត់បានលឺការសន្ទនាឯកជននៅក្នុងវិញគាត់ដូច្នេះហើយតើជួរភ្នំពេជ្រឋានសួរនេះមិនអនុញ្ញាតឲ្យអ្នកជំនាញដែលមានកម្លាំងខ្លាំងអាចចូលទីនេះបានមែនទេដូច្នេះហើយវាទំនងថាបិយធានគឺមិនអាចចូលទីនេះបានទេដោយសារតែកម្លាំងរបស់គាត់សៀវយានក៏បានបោះចោលការព োল បារម្ភនៅក្នុងចិត្តរបស់គាត់ទាំងស្រុងនៅពេលដែលគាត់បានគិតអំពីរឿងនេះ គាត់ពេតជាមិនចាំបាច់ភ័យខ្លាចបេសកកម្មនេះទៀតទេសៀវយិនក៏បានដកការសម្លឹងចេញយឺតយឺតទៅពេលដែលគាត់បាននិយាយចេញថាទូជាយ៉ាងនេះក៏ដូចបើតាមការកលែកមើលរបស់គាត់គាត់ក៏មិនអាចមើលឃើញភាពខ្លាំងពេតប្រកបរបស់នាងຝឹងនេះបានទេវាទំនងថានាងប្រកបជាមានវត្ថុដែលអត់កំបាំងមួយចំនួនដើម្បីលាក់បំាំងសម្បត្តិនៅក្នុងខ្លួនរបស់នាងទូជាយ៉ាងណាក៏ដូចខ្ញុំមិនខ្លាចនាងនោះទេដល់រាប់ណានាងមិនបានមករោរឿងខ្ញុំជាមួយនោះបន្ទាប់មកសៀវយិនក៏ក្បាត់សម្លឹងទៅមើលច្រកចូល កន្លែងនោះគឺពពែងទៅដោយវងមនុស្សជាច្រើនទោះជាយ៉ាងណាក៏ដោយមានមនុស្សតិចតួចណាដែលអាចចូលទៅក្នុងជួរភ្នំនៅពេលនោះមនុស្សគ្រប់គ្រាប់គ្នាបានដឹងថាមានសត្វវេទមន្តជាច្រើននៅក្នុងជួរភ្នំផ្ទៃឋាននោះនេះมันខ្វះសត្វដែលមានកម្លាំងខ្លាំងដល់គួរឲ្យភ័យខ្លាចក្នុងចំណុចពួកវានោះទេអាស្រ័យហេតុនេះហើយមនុស្សជាច្រើនបានធ្វើការរងចាំការចាប់ផ្ដើមនៃចំណុចធម្មពលនោះសៀវយានក៏បានដកទៅហមធំនៅក្នុងចិត្តវាទំនុងជាចំណុចធម្មពលនេះនឹងចាប់ផ្ដើមនៅប៉ុន្មានថ្ងៃខាងមុខនេះ នៅពេលនោះចំនួនមនុស្សដែលបានមកដល់ក្នុងជួរភ្នំនេះនឹងកាន់ឡានក្នុងលក្ខណៈដ៏គួរឱ្យខ្លាចទោះជាយ៉ាងណាក្តីវាក៏មិនទាន់អាចប្រាប់បានទេថាតើមានមនុស្សប្រមាណអ្នកទៅដែលអាចចូលទៅដល់គន្លែងអង្ជាំភ្នំខាងស៊ីរនោះដោយជោគជ័យហើយនៅពេលនេះអ្វីដែលខ្ញុំអាចធ្វើបានគឺរងចាំដោយស្ងៀមស្ងាត់សស្រ្តីដែលស្លៀកពាក់ចំរោះពួរស្ដែងចូលនៅលើស័ក្ត្រាដ៏ធំសម្បើមក្បាលបើកភ្នែករបស់នាងដោយងើកកន្តើយនៅជំពោះមុខមនុស្សនៅខាងក្រោមបន្ទាប់មកអ្នកក៏បានបើកមុខសួរដោយងើកកន្តើយ ប្រជាម ưu តើមានអ្នកណាដែលមកពីវាមាន៣ផ្សេងទៀតដែលបានមកដល់ជួបខ្ញុំភ្នំភ្នៃឋានសួរនេះដែរឬទេបរិះចំណាដែលពាក់អាវពូបៃតងក៏បានស្ដេចដោយការចំអកនៅពីក្រោយនារីដែលស្លៀកពាក់ចម្រោះពូនោះហេហេហេវាមិនអាចទៅរួចនោះទេដែលពួកគេមិនមើលទីនេះនោះដល់ទំលុះមេករបស់វិមានដល់10,000ថាងយິງវាំងឆេះរបស់វិមាននេះទីខែរលឿងនិងមូឈិនលួនរបស់វិមានកាយធ្លាក់យុវជនឆ្នើមបំផុតនៅក្នុងបកនីមួយនីមួយត្រូវបានគេបញ្ជូនមកទីនេះអស់ ពួកគេគឺសុទ្ធតែបានចេញទៅដល់កម្ពុជានៃកម្រិតទី700ទៅហើយប្រសិនបើពួកគេអាចត្រាំបានបន្តដល់ក្នុងអ່າງឈាមខ្ញុំឋានសួរវាមិនយុប្រហែលនោះទេមុនពេលដែលពួកគេអាចទម្លាក់ទៅដល់កម្រិតទី8តែអ្នកណះអាចរបស់បងឱកាសដល់ល្អនេះបានទៅស្ត្រីម្នាក់នោះក៏បានងក់ក្បាលយឺយឺដល់ពេលដែលឮរឿងនេះស្នាមញញឹមដ៏សន្ទាត់មួយក៏បានលេចឡើងនៅលើមុខរបស់នាងហើយនាងក៏បានឆ្លើយថាមើលទៅវិហៈដូចជាការប្រយុទ្ធដូចអាងឈាមលើកនេះវាគឺពិតជាពពកពេញទៅដោយការ ព្រះជាដេពអាវពួរក្រហមម្នាក់ទៀតក៏បានរំលឹកថានៀនាងតូចលោកម្ចាស់វិមានបានប្រាប់ថាឲ្យនៀននេះនិងប្រុងប្រយ័ត្នបន្តិចនៅពេលនោះអាងជាងភ្នំថាសួរនេះបានតិះទៀននៀនជំនីໄວខ្មេះជាច្រើនដែលមកពីតំបន់ភូមិខាងជើងនៅពេលនេះក្រៅតែពីមនុស្សទាំងបីមូននេះមានមនុស្សមួយចំនួនទៀតដែលមានសមត្ថភាពប្រយុទ្ធជាមួយនឹងពួកគេពីរបីអ្នកនេះផងដែរដូច្នេះហើយនៀននេះគួរតែប្រុងប្រយ័ត្នបន្តិចក្នុងពេលបំពេញភារកិច្ចនេះសស្រីដែលស្លៀកពាក់ចំរោះពួរក៏បាននិយាយដោយសំឡេងស្រទន់ថា ឧទាហរណ៍ដូចជាមនុស្សដែលគេហៅថាសៀវយេនឹងមែនទេបរិចារដែលពាក់ឪពុកក្រហមនឹងក៏បាននិយាយដោយការភ្ជាប់ថាបុគ្គលម្នាក់នេះគឺជាសត្រូវរបស់អាចារ្យដែលមិនអាចមើលស្រាលបានទេបាទយើងបានជួបជាមួយនឹងម្ចាស់វិមានភ ieck ខាងជើង្វៃធាននៅតាមផ្លូវដែលធ្វើដំណើរផងដែរគាត់បាននិយាយថាសៀវយេនេះបានរកិច្ច២កណ្ដាប់ដៃរបស់គាត់វាទំនុងថាมันអាចរកឃើញមនុស្ស5នាក់ដែលនៅក្នុងចំនួនតែ1 ដែលអាចបង្ហាញពីសមត្ថភាពបែបនេះបានទេនាងតូចគាត់តែមានការយំដឹងខ្លះខ្លះអំពីកម្លាំងរបស់ម្ចាស់វិមានភៀកខាងជើងដូច្នោះហើយនាងគាត់តែដឹងថាតើវាមានការល្បាក់បណ្ណាដើម្បីកិច្ចផុតពីកណ្ដាប់ដៃរបស់គាត់នោះរឿងដែលទីតោកជាមួយនឹងសៀវយេននេះគឺត្រូវបានគេស្ប់ផ្សាយពីវិមានខ្យល់រន្ទះថ្មីថ្មីនេះអានាងក៏គាត់តែបានលឺអំពីគាត់ដែរស្ត្រីបីក្មេងដែលស្រែកសម្លេងបំពេកចម្រោះពួរនាងក៏បាននិយាយយ៉ាងសន្ទនានៅពេលដែលភ្នែកពួរថ្នត់ស្បែករបស់នាងបានសម្លឹងទៅមើលជំវិញ ខ <cánh> ្ញុំប្រកាសជាបានលឺអំពីគាត់ហើយតើជាមនុស្សម្នាក់ដែលអាចបំផែកការបង្កើតក្បួនគ្រប់គ្រងទាសឋានសួរ9ជាន់ដែលពួកព្រឹទ្ធាចារ្យទាំង3នាក់ដែលមកពីវិមានខ្ចរនន្ទិខាងជើងរួមជាមួយនឹងអ្នកបង្កើតមួយក្រុមធំហើយត្រូវបានបំផែកដោយជួនមស្គលមុខនោះមែនទេទោះជាយ៉ាងណាក៏ដោយខ្ញុំក៏ឆ្ងល់ថាតើគាត់អាចនឹងសម្ដែងវាបានដោយគ្រាន់តែពឹងផ្អែកទៅលើកម្លាំងរបស់គាត់មែនទេជួរភ្នំភ្នេឋានសួរនេះគឺត្រូវបានបង្ក្រាបដោយចំណូលធម្មពលប្រសិនបើធម្មពលរបស់មនុស្សម្នាក់នោះលើសដែលកំណត់នោះ មនុស្សម្នាក់នោះប្រកាសជានឹងទាក់ទាចំនួនធម្មពលជាមិនខានចឹងមនុស្សដែលមានកម្លាំងខ្លាំងនឹងចូលមកក្នុងគឺរងសម្ពាធកាន់តែខ្លាំងពីចំនួនធម្មពលនឹងវាមិនអាចទៅរួចនោះទេប្រសិនបើมันពឹងប្រៃទៅលើកម្លាំងអ្នកផ្សេងនោះបរោះចម្ណាស់ដែលពាក់អាវពណ៌បៃតងក៏បានសរសេរចំណោថាម្ចាស់វិមានបាននិយាយថានាងទូចក៏ពិបាកនឹងស្វែងរកដៃគូប្រកួតប្រជែងផងដែរជាមួយនឹងកម្លាំងរបស់នាងប៉ុន្តែប្ទូបីជានាងបានជួបជាមួយនឹងអ្នកជំនាញខ្លាំងដែលស្ថិតនៅគម្រិតទី8ក៏ដោយក៏នាងអាចនឹងប្រយុទ្ធជាមួយនឹងពួកគេបានដែរ ដូច្នេះហើយលើកមកកូនណាមើលស្រាសមត្ថភាពរបស់អ្នកនាងទូចឡើយហេហេតាចាហេរវេបានជាលោកនាយពាកបែបនេះដែលបានបង្អាប់ខ្លួនឯងហើយសរសើរអ្នកដតៃនោះអាលអេឌូប្រហែលជាមានសមត្ថភាពខ្លះប៉ុន្តែបើតាមខ្ញុំដឹងនោះគឺស្ថានភាពរបស់គាត់ដើមមូលគឺដោយសារតែរូបកាយខាងវិញ្ញាណដ៏មានអតិពលមួយប៉ុណ្ណោះអត្ថប្រយោជន៍តិចទូចនេះនឹងរលីងបាត់ទាំងស្រុងនៅក្នុងជួរភ្នំភ្នែកឋានសួគ៌វាគឺគ្មានបញ្ហានោះទេប្រសិនបើអ្នកនាងទូចបានជួបជាមួយនឹងគាត់ nên ក៏អាយសម្រាប់គាត់ប្រសិនបើនាងចង់នៅពេលនោះយើងអាចនឹងទទួលបានការថ្កោលអំណោគុណរបស់មជ្ឈមណ្ឌលភៀកខាងជើងបើប្រសិនបើយើងប្រគល់មនុស្សកំណត់នេះទៅឲ្យគាត់ប្រសិនចំណាស់ដែលពាក់អាវពូក្រហមនោះក៏បានងើងឆ្ងល់នៅពេលដែលឮដូច្នេះគាត់បំរុងនឹងនិយាយទៅឲ្យស្រាប់តែនារីដែលស្លៀកពាក់ចំរោះពូតែនៅពីមុខគាត់ក៏បាននិយាយយឺតថាប្រតិចាហួរលោកអាចទុកចិត្តបានថាខ្ញុំគឺដឹងពីដែនកំណត់របស់ខ្ញុំហើយខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីប្រង់ប្រយ័ត្ន ប ොර ោះចំណាស់ពាក្យអក្រអប់នោះក៏បានសាច់ហេហេខ្ញុំចាស់នេះក្រន់តែរំលឹកបំណោះជាងនេះទៅទៀតវាក៏មានប្រកាសនោះទេថាតើសៀវយេតអាចនឹងមកទីនេះได้ឬទេធ្វើទីបិតតែសັດរិទ្ធានេះបានរួចផុតពីកណ្ដាប់ដៃរបស់មជ្ឈាស់វិមានភៀកខាងជើងក៏ដោយវាទំនុងថាគាត់នៅតែមានអារម្មណ៍ភ័យខ្លាចនៅក្នុងចិត្តរបស់គាត់ផងដែរនារីដែលស្លៀកពាក់ចម្រោះពួរក៏បានញញឹមបន្តិចយ៉ាងណាម៉េចស្នាមញញឹមរបស់នាងក៏បានបង្ហាញពីភាពត្រជាក់ដែលពិបាកលះផងដែរភ្នែករបស់នាងក៏បានសម្លឹង ភារកិច្ចដែលនាងត្រូវធ្វើថ្ងៃនេះគឺរងចាំការចាប់ផ្តើមនៃចំណោទធម្មពលពេលវេលានៅសេសសោះនេះបានរង់ចាំបន្តនៅក្នុងกรมឡុងពេលនៃការរងចាំដ៏ឯកានេះបន្ទាប់ពីការរងចាំបែបនេះបានបន្តអស់រយៈពេលប្រហែលជា3ថ្ងៃធម្មពលដែលនៅខាងលិចនោះស្រាប់តែមានភိပ်ចូលមកច្បាប់ភ្លាមៗហើយធម្មពលដែលនៅជុំវិញសៀវយិនក៏បានផ្លាស់ប្តូរខណៈពេលដែលគាត់បានអង្គុយនៅលើ மே ชร์ដ៏ធំមួយហើយទីបំផុតភ្នែករបស់គាត់ក៏បានបើកឡើងយឺតៗទីបំផុតវិញគឺបានចាប់ផ្តើមហើយជួបខ្ញុំដល់ធំសម្បើម ត្រូវបានគ្រប់តំដាប់ទៅដោយអាប់យ៉ាងក្រាស់ហើយនៅពេលនោះសັບតែមានសំឡេងផ្ទុះកបាបើលើងសំឡេងផ្ទុះនោះក៏ក្រាក់និងរំជួយប្រតិភិបិកបាបើលើងចេញពីក្នុងអាប់ដ៏ក្រាស់នោះហើយទីបំផុតវាកបាបញ្ចេញនៅរលកសំឡេងដែលស្តីនេះទៅនឹងរលកនៃសមុទ្រទ ত্ত্ব ភាពដ៏ចំលាយឌីបានធ្វើឲ្យមនុស្សមួយចំនួនបានលន់មុតសរសើរថាធម្មជាតិនេះគឺពិតជាពោពេញទៅដោយអັດកម្ាំងមែនធម្មពលធម្មពលដ៏ធំសម្បើមដែលអមជាមួយនឹងការកើតលើកយ៉ាងខ្លាំង ហើយមើលសន្ទុះក្រោយមកវាក្បានរីរេដាទៅពីពេញជួរភ្នំនេះចំនួននេះបានធ្វើឲ្យមនុស្សមួយចំនួននៅនៅសេសសននៅលើពេកក៏ត្រូវបានបង្ខំឲ្យបញ្ញត្តិចោះមកក្របវាយ៉ាងលឿនប្រសិនបើពួកគេត្រូវបានបាក់បោកដោយចំនួនធម្មពលដ៏គួរភ័យខ្លាចនេះសូម្បីតែអិសរាជជនកម្រិតទី8ក៏ត្រូវរងរបួសយ៉ាងធ្ងន់បើទៅបីជាពួកគេមិនបានស្លាប់ក៏ដោយរស់លោកនៃធម្មពលចម្រោះពួរនេះក៏បានស ਾਇ ភីពីពេញជួរភ្នំទាំងមូលនៅពេលនេះមនុស្សមួយចំនួនក៏បានដឹងថាធម្មពលនៅក្នុងជួរភ្នំ បានខ្ល้ายទៅជាភាពកែសាហាវហើយក៏មានធម្មពលកាន់តែខ្លាំងបាទស៊ំបីតៃសៀវយិនក៏មានអារម្មណ៍តក់ស្លុតផងដែរនៅពេលដែរពេលឈរមុខជាមួយនឹងទិដ្ឋភាពដ៏អស្ចារ្យនេះដោយពឹងបែកទៅលើការយល់ដឹងខាងវិទ្យាដ៏អស្ចារ្យរបស់គាត់គាត់ក៏បានដឹងយ៉ាងច្បាស់ថាធម្មពលជីវរៈពួរនៅក្នុងវានេះគឺបានជាទៅដល់កម្រិតមួយដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងបំផុតសៀវយិនក៏បានក្រោកឈរឡើងបន្ទាប់ពីគាត់បានសរសៃតိတ်តိတ်កន្លែងនេះគឺពិតជាស័ក្តិសមនឹងឈ្មោះតំណឹងនគរកណ្ដាលមេនបន្ទាប់មកក៏ សៀវយេនក៏គិតក៏មានអារម្មណ៍ថាជាប្អូនដែរបើទោះបីជាមនុស្សម្នាវាអាចធ្វើការវឹកហាត់បានយូរក៏ដោយប៉ុន្តែការជាវិជាបែបនេះពិតជាបានធ្វើឲ្យការฝึกហាត់របស់ពួកគេប្រកបដោយប្រសិទ្ធភាពគ្មានអ្វីដែលចម្លែកនោះទេដែលមនុស្សជាច្រើនត្រូវបានតិះតៀតដោយកលលៃនេះបើទោះបីជាពួកគេបានដឹងយ៉ាងច្បាស់ថាវាគឺមានតែ១០កលលៃប៉ុណ្ណោះនៅក្នុងជួរភ្នំភេតឋានសួរនេះវាគឺមានតែ១០កលលៃប៉ុណ្ណោះនៅក្នុងអង្ភិភ្នំជាភឋានសួរនេះវាតំណងថាមនុស្សមួយចំនួនមានកម្រោងដើម្បីធ្វើការវឹកហាត់នៅក្នុងជួរភ្នំក្នុងកំឡុងពេលនេះហើយ ការសម្លឹងมือរបស់ជីវវិទ្យាក៏បានបដិដទៅលើច្រកចូលនៃជួរភ្នំមានហ្វូងមនុស្សជាច្រើនកំពុងតែធ្វើដំណើរឆ្លងកាត់ចូលទៅក្នុងជួរភ្នំវាទំនង់ថាអ្នកដបូគេដែលបានចូលទៅក្នុងអង្ឈិមភ្នំឋានសួរនេះនឹងទទួលបាននូវអត្ថប្រយោជន៍ដល់អបបំផតដូច្នេះហើយមនុស្សគ្រប់គ្នាក៏ចង់មានសំណាងនេះមុនគេផងដែរភ្នែករបស់ជីវវិទ្យាក៏បានសម្លឹងទៅมือสมมุติនៃមនុស្សជាច្រើនកំពុងតែធ្វើដំណើរឆ្លងកាត់ទៅលើឡើង គណៈពេដែលកំណត់មួយក៏បានដកជាប់នៅក្នុងចិត្តរបស់សៀវយៀននំពេជនោះក៏បានឃើញវងមនុស្សជាច្រើនដែលកំពុងតែចូលទៅក្នុងជួរភ្នំនោះក៏ចាប់ផ្តើមចលាចលតើវាត្រូវបានចាប់ផ្តើមហើយមានទេនៅជុំវិញជួរភ្នំភ្និឋានសួរទាំងមួយនេះចាប់ផ្តើមមានភាពចលាចលស្រមៃនៃសត្វក្រីលក៏បានឡើងឡើងហើយសត្វក្រីជាមរុសពូដធម្មសម្បើមដែលនៅលើមេឃក៏បានបក់ស្លាប់ដល់ធម្មសម្បើមរបស់វាដែលវាក៏បានបងកឲ្យមានខ្ចော့បក់បោកយ៉ាងខ្លាំងនៅតាមផ្លូវហើយក៏បានធ្វើឲ្យមនុស្សជាច្រើននៅតាមផ្លូវនោះបានញាចេញពីគ្នាមានតែមនុស្សដែលមានកម្លាំងខ្លាំងប៉ុណ្ណោះ ទៅពួកគេអាយរិទ្ធិសាសលំនឹងខ្លួនរបស់ពួកគេដោយទົບទួលជាមួយនឹងកម្លាំងខ្សុលនេះហើយក៏បានធ្វើឲ្យពួកគេប្រញាប់បញាចុះទៅកាន់ច្រកចូលនៃជួរភ្នំសត្វត្រីដែលស្លៀកពាកចម្រោះពួរដែលឈ ôi នៅពីលើសត្វក្រៀតដ៏ធំសំបើមក៏បានក្លេកទៅមើលលំហូរនៃមនុស្សជាច្រើននៅខាងក្រោមមួយនាងនាងបាននិយាយតិចតិចទៅកាន់បរិសុទ្ធចំណាស់ទាំងពីរអ្នកនោះថាប្រតិចារទាំងពីរគួរតែរងចាប់ខ្ញុំនៅខាងក្រាមនេះហើយអ្វីដែលនៅសេសសនគឺទុកឲ្យខ្ញុំចោះប្រតិចារទាំងពីរអ្នកក៏បានងក់ក្បាល អរគុណច្រើនអ្នកទាំងអស់គ្នាសារិរៈរបស់យើងបញ្ចប់ត្រឹមនឹងឯងហើយនៅក្នុងអត្តប័ណ្ណនេះឯងមានអត់យល់ដែរគេនិយាយពីកម្រិតទី9រីរបរបទី7ទី8ទី9ហើយអត់និយាយពីទី10ទី12អីទេគេនិយាយទី9ហើយចូលទី11ធម្មតាហ្នឹង admin អត់ដឹងមិនខ្មិចដែរមិនដឹងធ្វើម៉េចដែរបើគេសេមកចឹងមិនដឹងទៅបកស្រាយយ៉ាងម៉េចយើងនិយាយទៅខ្លាចវាខុសព្រោះអីវាអត្តប័ណ្ណគេសេមកវាអញ្ចឹងយើងអានតាមចឹងទៅអ្នកទាំងអស់គ្នា admin ក៏មិនដឹងថាគេសេទៅវាត្រូវឬក៏ខុសដែរព្រោះ បាក់កលែងខ្លះវាមើលទៅតាមទៅអេដមីនកែទៅកលែងខ្លះវាមើលទៅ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 